ទៅដឹងលីប៉ាហេតចូលមកក្នុងជីវិតសុខសមាតីធ្វើរឿងជាច្រើនថ្ងៃនេះខាងស្រីចាញ់សាលើកជាតិស្គាល់តែម្ដងអ្នកណាមិនដឹងថាតារាសម្ដែងដ៏មានកេរ្តិ៍ឈ្មោះល្បីពូកែក្រមិចក្រមើមអ្នកនាងសុខសមាតីនិងកំឡោះសង្ហាជាកីឡាករបាល់ទាត់លីប៉ាហេតទាំងក្នុងសិល្បៈនិងក្រៅរង្វង់សិល្បៈដែលជាដៃគូដ៏លោកល្អឿនស្រឡាញ់គ្នាចាក់ទឹកមិនលិចរហូតដល់ទស្សនិកជននាំគ្នាហៅថាស្នេហាខុសចំនួនចំណុចនេះហើយសំបីតែសម័យខ្លួនក៏ទទួលយកថាវ័យខុសគ្នាពិតមែនដោយសារតែបែបនេះបិទថាម្នាក់សុទ្ធតែមានញឹករៀងៗខ្លួនក៏ដោយក៏នៅតែស្កាត់ជុំគ្នាជានិច្ចដើម្បីបង្កើនភាពផ្អែមល្ហែមជាក់ស្ដែងថ្មីៗនេះតារាស្រីស្រស់សោភាបាននាំគ្នាទៅសាងភាពផ្អែមល្ហែមតែ2នាក់នៅតំបន់សមុទ្រនៅក្នុងឱកាសខួបកំណើតរបស់លីវ៉ាហេតដែលជាគូស្នេហ៍ពិសេសអមនឹងសារក្នុងចិត្តទៅកាន់ម្ចាស់ចិត្តបង្ហោះជាមួយរូបថតដ៏សែនរ៉ូមែនទិកនិងកីឡាករបាល់ទាត់រូបនេះព្រមទាំងរំលេចពាក្យពេចន៍នៃជីវិតស្នេហារបស់នាងដែលមានគ្រប់រសជាតិតែម្ដងចាប់តាំងពីមានវត្តមានលីវ៉ាហេតចូលមកក្នុងជីវិតស្រីស្រស់ពូកែងក់ងល់នេះជាប់អត្តន័យថាអ្នកគឺជាវត្ថុមានជីវិតមួយយ៉ាងដែលបានចូលមកក្នុងជីវិតមនុស្សស្រីម្នាក់នេះឲ្យនាងយំឲ្យនាងសើចឲ្យនាងញញឹមនាងងក់ងល់នាងប្រច័ននាងរំភើបនាងធាត់និងរឿងជាច្រើនទៀតដែលរៀបរាប់10ថ្ងៃក៏មិនអស់ដែរគ្មានអ្វីច្រើនទេគ្រាន់តែដឹងថាយូរល្អពេលខ្លះក៏មានឈ្លោះគ្នាដែរព្រោះមីងក់ងល់អ្នកមេម៉ាយបន្តទៀតថាមនុស្សចាស់ម្នាក់នេះងល់ច្រើនបន្តិចហើយតែយូរនៅតែទន្ទេញពាក្យថាបងរើសបងត្រូវតែទ្រាំត្រូវតែលួងអូនបន្ថែមលើពីនេះតារាស្រីដដែលបានបង្ហាញថាមានគម្រោងសាងអនាគតគ្រួសារជាមួយនឹងលីវ៉ាហេតថែមទៀតផងបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងពីមហាជនព្រោះកន្លងមកគេច្រើនតែនិយាយថាស្នេហារបស់អ្នកសិល្បៈគឺបានតែមួយឆាវតែសម្រាប់គូនេះវិញស្រឡាញ់គ្នាផ្អែមល្ហែមនឹងគ្នាខ្លាំងសម្បើមណាស់ព្រោះធ្វើឲ្យអ្នកគាំទ្រជាច្រើនចង់ឃើញថ្ងៃល្អរបស់ពួកគេទាំងពីរឆាប់ៗនិងជូនពរឲ្យតារារូបនេះមានសុភមង្គលក្នុងជីវិតគូផងដែរនិងជូនពរឲ្យតារាស្រីរូបនេះមានសុភមង្គលក្នុងជីវិតគូបន្តបន្ទាប់